ខែទាំង 4 ថ្ងៃយកគប់ប៉ុណ្ណឹង
អត់ទៅផងបានឬក៏8ថ្ងៃនេះយកថ្ងៃ8កើត8រួចថ្ងៃពេញបោះថ្ងៃខែដៃថ្ងៃកើតបុរកម្មបុរុសយកមកធ្វើជាថ្ងៃអបអរសាទរសិលនៅសាលខាងម៉ាន់បរិភោគកម្មនោះអង្គពធូអឺយើងចាំទៅនៅពេលគុណពៀនព្រះថាវរៀនគូនិរោធោនោះពៀននោះមានមានអញ្ចឹងវរៀនគូនិរោធោនៅពៀនគឺអស់កិលេសតណ្ហាហ្នឹងបងបុគ្គលដែលមិនមានកិលេសតណ្ហាក្នុងខណ្ឌកណ្ដាលបុគ្គលនឹងឯងមកថាមានចិត្តសោយប្រណិពៀនបច្ចុប្បន្ននៅពៀនគឺបរិបៈនឹងកិលេសហ្នឹងនឹកនឹងវានេះព្រៃវាបងព្រៃព្រៃគឺតណ្ហាមិនមានព្រៃនៅពៀនព្រះថាមិនមានព្រៃគឺមិនមានតណ្ហាឯងណាយើងត្រូវដឹងថាទិសដៅព្រះខាងចុងចង់និយាយសម្បត្តិនៅពៀននោះបានន័យថាមិនមានព្រៃមិនមានតណ្ហាព្រៃគឺតណ្ហាអញ្ចឹងសិល8ចូលចូលកន្លងទៅនៅពៀនហើយសិល8ប៉ុន្តែអ្នកដែលនៅថ្មីអើត្រឹម4ថ្ងៃហ៎ត្រឹម8ថ្ងៃហ៎ទៅពូលអញ្ចឹងដល់លោកពូលខាងទៀតថាបើចង់ឲ្យខ្លាំងជាងនឹងទៀតមកខែ19ថ្ងៃហ៎បានមកខែអបអរសាទរមួយទៀតហៅបរិជាករៈដូចជាករៈជាករៈប្រែថាអបអរសាទរប្រកឡើងទទួលនឹងជូនតាមអនថ្ងៃសិលអញ្ចឹងបានន័យថាម្ដង3ថ្ងៃហ្មងដល់ថ្ងៃ5កើតគឺថ្ងៃ4កើតក៏ពោសិតដែរហើយថ្ងៃ6កើតក៏ពោសិតអញ្ចឹង3ថ្ងៃនោះពោសិតសិតបកតេនៃចំ5ធ្វើឡើងទទួលបកតេថ្ងៃ4ហើយជូនតាមវិញថ្ងៃ6ហើយ7ធ្វើទទួលថ្ងៃ8ថ្ងៃ4ជូនថ្ងៃ8វិញអញ្ចឹងសិល4សិល5សិល6សិល7សិល8សិល9សិលសិល8ហោះ13ខោទទួល14 15មរុជូនតាទៅបកចូលរៀងខ្ញុំទៅអបអរសាទរឡើងដល់ទៅ19ថ្ងៃនេះឈប់បរិភោគកម្មគុណ19ថ្ងៃនៅសល់ប្រមាណថ្ងៃនៅបរិភោគតែលោកពូទៀតលោកថាបើសិនជាខំប្រឹងទៅទៀតដើម្បីឆាប់ដល់គឺប្រព្រឹត្តនៅព្រហ្មចរិយាធម៌ជាប្រក្រតីយើងវត្តវិញនេះអ្នកដែលមិនបរិភោគកាមជាប្រក្រតីធម្មតាមួយខែទល់មួយខែ30ថ្ងៃដូចជាលោកជាលោកតាខ្លះគាត់កាន់សិល8កាន់រាល់ថ្ងៃហ្មងគ្រប់សកម្មរបស់8ហ្នឹងកាន់រាល់ថ្ងៃមួយខែ30ថ្ងៃមួយខែ30ថ្ងៃអត់អានឹងបើទៅជាប្រពត្តព្រមចរិយាធម៌ជាប្រកបនេះដែរដូចជានឹងបួរហើយក្រំតនៃជាគៀវវាទេបន្លាដល់ព្រមចរិយាធម៌ហើយគេហៅមេធនវាទេព្រមចរិយាធម៌ឡើងគូអបអរសាទរសិលហើយហើយបើសិនជាទៅខាងសំសិលដីសាមណេរក្តីពិភពក្តីអានឹងវាព្រមចរិយាធម៌ពេញកំហឹងណាអ្នកមានស្ទះពីខោសាមនេះសត្វអ្នកអត់ស្ទះអញ្ចឹងគាត់សាលាទេគាត់សាលាគេមិនហៅស្ទះគេហៅរាមហៅវត្តហៅវត្តគាត់ចង់និយាយមិនមានស្ទះគឺមិនមានគេហាក់ឋានមិនមានវិឡាមិនមានដល់អីកូនក្រោយទៅទាំងគេទាំងកោនផងច្រើននេះនេះសាលាគឺថានិព្វានដែលវានៅពាក្យគឺនិព្វានបុគ្គលប្រព្រឹត្តនៅព្រហ្មចរិយាធម៌ជាប្រក្រតីពាក្យថ្មប្រកបទៅពាក្យប្រសាទពាក្យពាក្យហោប៉ុន្តែប្រព្រឹត្តព្រហ្មចរិយាធម៌ដូចក្នុងកណាស្មានបានបញ្ជាក់ទៅថាសំខាន់នៅលើចិត្តឥឡូវដូចយើងនិយាយអស់ម៉ែអស់ជើងថាកលាស់ក្តីកមុំក្តីវិមាយក្តីដាក់មានក្តីក្តីប្រព្រឹត្តព្រហ្មចរិយាធម៌ប៉ុន្តែចំណងនោះវានៅដែរប
រនអត្រីវាប៉ុនស្រើស្រារាល់ថ្ងៃអត់ប្រពន្ធតែស្រើស្រារាល់ថ្ងៃអញ្ចឹងគណិតព្រមចរិយាធម៌នឹងអត់បរិសុទ្ធណាស់ប្រាំថាមិនត្រើព្រះប៉ុន្តែព្រមចរិយាធម៌មិនបរិសុទ្ធនឹងថាមានគុណសង្ឃយុគអញ្ចឹងបានជាអ្នកប្រពត្តព្រមចរិយាធម៌ជាលះហើយគេត្រូវទៀតចិត្តទៀតចិត្តចំបានក្នុងថ្ងៃអបអរសាទរសិលអ្នកប្រពត្តព្រមចរិយាធម៌ទាំងឡាយត្រូវស្វែងរកនូវកល្យាណធម៌3ដើម្បីជួយទុកចិត្តកល្យាណធម៌ទី1ធម្មសវនៈស្ដាប់ធម៌នេះគេស្វែងរកការស្ដាប់ធម៌ដើម្បីនឹងទីហើយចំណៃសិលហើយនឹងឲ្យចំណៃសិលឲ្យចំណៃព្រមចរិយាធម៌ឲ្យចិត្តជក់នឹងធម៌ចិត្តជក់នឹងការស្ដាប់ដល់ស្ដាប់យូរយូរទៅអរំពេញអរស្លាពិបរិសុទ្ធអេសាសម្លេងខតេសនានោះគឺមិនមែនជាសម្លេងជំនាញអូនអូននិយាយតែពីការលះបង់និយាយពីការអត់ទៅសូនទៅនិយាយពីកម្មហិរិផលដល់ចឹងទៅដល់ស្ដាប់ទៅកើតបញ្ញាធ្វើចិត្តឲ្យស្លាបរិសុទ្ធជួនកាលទៅកើតនៅបាមកជាសេចក្ដីស្រីអរគុណបែបទីដែលស្អាតចិត្តបើទីដែលស្ងប់ចិត្តសមាធិនឹងសុខហាក់ដែលសួរកាយនឹងលួចចិត្តហើយសមាធិនេះគឺចិត្តនឹងណោគឺយើងដាក់ធម៌គឺកើតគុណធម៌មកម្ល៉េះគឺឲ្យស្ទើរដែលយើងបានកាន់នេះព្រមចរិយាធម៌យើងបានប្រព្រឹត្តនឹងធ្វើឲ្យបរិសុទ្ធធម៌រហ័ងបរិសុទ្ធធម៌រហ័ងយើងតាប់បានជាសាស្ត្រស្មៃយើងគឺថាផោរផង់បានលើសមត់ដែលវាសាច់គាត់នឹងមុខឡើងផោផោរផង់បានលើសសាច់នឹងមត់ខៃមកសម្ពុទ្ធសាច់មត់មកស្អាតសាឡងផ្លែពូគេស្ដាប់នឹងពលិបាមកចាក់មានបេតិមានបទធិមានសុខមានសមាធិបាមកចាក់ពេលដែលយើងស្ដាប់ធម៌ម្ដងម្ដងចិត្តយើងឆ្លាស់គឺថាចិត្តយើងកំពុងតែមានកង្វល់រឿងដីរឿងប្រពន្ធរឿងកូនរឿងទៅរឿងរកស៊ីវាជាប់ដានវាស្ទាក់មកដល់ពេលមនុស្សសូសម្ដែងធម៌អញ្ចឹងទៅវាស្រាយចោលអស់កាត់ចោលអស់ចន្លោះចោលអស់ដូចពិចារណាថាអានេះតាមកម្មផលរបស់សត្វនឹងទៅធ្វើមិនអានេះវាជាអនិច្ចំទុក្ខំអនត្តាធម្មចេតនាកាត់ធម្មចេតនារបស់លោកដល់ស្ដាប់អញ្ចឹងទៅវាដូចចិត្តហ្នឹងវាធូរចិត្តហ្នឹងវាទលាយវាស្លាប់ហ្នឹងគេហៅបាមកជាក់ចិត្តហ្នឹងវាសប្បាយវាស្លាជុំកម្មស្ដាប់ទៅកើតបេតិមានព្រឺខ្លួនព្រឺសវលកោស្រីឆ្អឹងខ្នងស្រាលកាយស្រាលចិត្តសប្បាយក្នុងចិត្តសៃឡឹងវាស្លាសប្បាយហ្នឹងហៅបេតិដល់យើងជាជាស្ដាប់ទៅទៀតទៅស្ងប់ចិត្តយើងមូលនឹងសម្លេងធម៌ទេសនាកាយកាយបតិភិចិត្តបតិភិកាយនឹងអត់ដៃកហល់កហាចិត្តនឹងអត់មានរឿងបម្រាស់ទៅណាសុខអារម្មណ៍សារម្មណ៍សួរចិត្តសមាធិនឹងនៅកោពេលនឹងឯងហើយវាហើយសើមានតម្លៃសើផត់សើខំយើងបានឲ្យចំណៃសើឲ្យចំណៃព្រមចរិយាធម៌យើងបរិសុទ្ធមួយទីពីរធម្មសាកឆាគឺទីប្រជុំគ្នាដើម្បីនិយាយធម៌គេមិននិយាយទេរិខានកថាជាវិគូក្បីរកស៊ីខាតចំណេញរឿងស្រុកទេរឿងអ្នកយោបាយរឿងអ្នកដឹកនាំប្រទេសអីទេអត់ជានិយាយតែរឿងធម៌យកខ្ញុំមកឥឡូវយើងនិយាយអំពីសិលអង្គសិលមិនប្រមាណសិលឯងគិតពិចារណាទៅគឺយ៉ាងនេះសិលខ្ញុំគិតពីយ៉ាងនេះដើម្បីបំបត្តិនៅសេចក្តីគឿងឆ្ងល់ជួនកាលទៅយើងមានឆ្ងល់ផងណាមួយចឹងទៅម្នាក់ម្នាក់ឆ្ងល់មកកន្លែងមកកន្លែងដល់មកជុំគ្នាយើងមកនិយាយទៅបំបត្តិឆ្ងល់ទាំងអស់គ្នាដោយសពចេះចេះបន្តិចម្នាក់បំបត្តិឆ្ងល់ចែកគ្នាទៅទៅសប្បាយចិត្តខ្លាចំណិតរីករាយក្នុងចិត្តមួយម៉ោងពីរម៉ោងហ្នឹងទៅនាំឲ្យស្ទើរជាងបរិសុទ្ធព្រមចរិយាធម៌របស់បរិសុទ្ធវាឈប់រង្វល់
Một tiết thiê vần nia, xa mặt thác thiê vần nia, nấm, vi bọt vần nà thiê vần nia. Đại phép vần đánh thà rồi dù bọt sốt nó. Chú ca, ngày sau lắng kì một quê tà mát thí, thiê vần nia, bà rớt nông phút ở cùn. Vì hạ ở hẳn tàu phò sốt thác. Thế tế kì xa thật vô vi ra hẳn sà ma sà phút khô, vì chê chạc nạ sà phân nó sốt vật tàu được cả vị tù. Nuttara prasatya masarakhe sarthan devasanam prathur chakravir Bhoarikam machop, dapchop, mapwarachop, mamalachop Sautal sotmadamai kiyap chakri Rika sotvarkhatta chakravyatta khambo santapita kanika ehe patika avanajika pachatang virtato vinyuhe Thamakun Vì giờ khó đi, giờ mà sâu mà thiền niên, quý cất thiền niên, phải đọc bây chọn chặt kế nâng, họ chọn mình khó đi. Còn họ bị tranh đi mà. Chúng ta phải sâu sâu bà đế phân nó, thật là vết tỏ ra, sang khô chú bà đế phân nó, thật là vết tỏ ra, sang khô nhìn chất bà đế phân nó. Thật là vết tỏ ra, sang khô xa mê chê bà đế phân nó, thật là vết tỏ ra, sang khô chẳng chặt ra, em khô đi. Ini อัตถะกะเวตตาสัมปันโตอะหินัยยัปปะหินัยยัปปะเตปินัยยัปปะอัญจลิกะอัญจยัปปะตังปัญญะเขตังกัสสะจุกะโสจัตเตนังสังฆังกายสังขุปปะสังฆังจุกะเตจองนังสังฆะบัตปานาวิปาตาวิระมณีอัตติยะติยะเวระมณีโสมิจะยาวิระมณีสาวิติยะเวระมณีอัยโสรามีระยะมัจจปมาตัฏฐานาวิระมณีการะโคจะนีเวระมณีนัตถิตะเวริตะวิโสตะจะสนะเมียเวระปะอิเตปะนะเสนะมะนะนะโคสมัคคานาวิระมณีจาตะยะนะมหาสัจจนาวิระมณี นี่จึงยกสถาบันตึงคุยธีมณีอึกบริกรรมหรือคือจึงเจ๊ะกรรมฐานอานาปานสติสังฆังเต็งไสดังโจไสดังเต็งไสดังโจไสดังคือคุยธีมณีดังหาเต็งโจตามไปได้ดับไปจองจับจองจับนั้นเอาไว้จองในเรื่องอารมณ์กรรมฐานต่าง ดับบริกรรมอยู่อยู่ទៅកើតតាមមកជិតគឺចិត្តយើងនឹងអស់កង្វល់អស់សង្ឃិតអស់ដៃសាហានគឺយើងម្នាក់ម្នាក់ប្រថុយចិត្តតែជាប់ក្នុងអារម្មណ៍ច្រើនគឺថាអ្នកដែលប្រកែកជាប់ជាងគេគឺប្រថុយចិត្តហ្នឹងឯងប្រកែកខាងជាប់ เคยไอ้จอบนั่งหรือไอ้จอบนั่งคงไอ้จอบนั่งดับไปไอ้จอบนั่งเฮ้ยแต่จอบนั่นน่ะจอบจัดได้ในที่จะมองนับกายนั่งก่อนจะเพลย์สมรับจะเพลย์สมรับจัดติดตามยกอารมณ์ทางไกลมาจอบจำได้ในจอบจัดดังไอ้กัดน้องไอ้เคยไอ้กัดนั่งหรือไอ้กัดน้องไอ้จุดการกัดมันกัดจะตายไว้จอบ เออเรายืนยอมบ่นี่ก็ไปจัดยืนยอมมาเพียบนี่ยอมมาบ่ได้กรรมเพียบบ่ได้กรรมสมบูรณ์ได้จัดได้ก็คงจอบน้องเพียบมันตอนพร้อมนึกน้องคำสานเต้เปลี่ยนเปลี่ยนบรรทายก็ปวดจนจัดลูกโพธาจ่าตูมยืนจัดเวทโดยจ่าตูมยืนกูกาจัด กูกูกายกูกูกายจะพัดดังเลยเยอะกว่ากายเยอะกำลังกว่ากายจำบางใบตูยินกูกายนั่นกูกูกายนั่นใส่ขึ้นไหมเลยบังบัดดอกก็มาบังบังก็มาโกนกูกายนั่นเดือดไปตัดดอกจำบังใบเงยเงยจ้าบังใบเงยจ้า ให้ยกโก้นั่งยกมาจองนั่งจะซอขึ้นมวยยกโก้โก้นั่งมาจองจะซอขึ้นจองกับคอจะจองไอ้ดาบโก้นั่งอ่ะมีจับกับคอวงในยันได้เสียงอยู่รถ
รัตนกจอบตะกอตีงเถอะสาเพื่อจอบสาเพื่อคอยเถอะจอบสบายสาไตนาวิมรุษก็ออกกำลังเยอะไปโจทย์เด็กหนึ่งคนสองยังนำจัดยิงนี่เป็นสล็อตบอร์ดโทรกามคนการคนปราณรู้สำเร็จสันตุสมพรเอ้ยจันนาจัดเป็นสล็อตจัดขังหุ่ยกลางเวิร์มมาเกิดชันได้หุ่ยกลางไปจันหุ่ยกลางขังหุ่ยชาตุสลายหุ่ยกลางกลางแต่เรื่องการคนนั้นต้องนี่ยังไงยังไงนี่กับนี่จะบังนี่ก็จะเรื่องแบบเล็กๆเป็นอาการมาต้นนั่นต้องยุสักเกี่ยงหมดเลยจะมีพระอำนาจมาให้จึงจำตูมยืนจัดนี่จัดยืนนั่นก็ให้โกนโกกาจังบาลพระสัมมาทิฏฐิจำตูมยืนจัดตัวตัดได้อารมณ์และบังกรมและบังพวกไงสารนะเลียบังพร้อมเลียบังพวกเลียบังนี่นี่เออยืนยืนที่ตัวซาเป็นได้แบบคนบึ้งคือกี่ยมเวทไงเหมือนกี่มันในจิตนี่หรอกรวยรวยร้อนสลบเบิ้ลสลบสลบสลบช็อกดาวมารู้ใจช็อกដល់ទៅពីទូមានចិត្តដើម្បីគឺសិលបរិសុទ្ធគេបំបែកវាចេញដើម្បីកុំឲ្យវាឆក់ព្រោះនឹងវាចរន្តមកព្រឹងអញ្ចឹងស្ដាច់វាលែងបរិភោគឈប់មកឈប់បរិភោគកាមគុណឈប់មកនឹងរកព្រមចរិយធម៌ដើម្បីស្វែងរកសេចក្ដីសុខព្រោះនឹកទៅថាការបរិភោគកាមគុណមានទីបំផុតនៃសង្សារការចាស់ឈឺស្លាប់ការចាស់ឈឺស្លាប់ព្រាត់ព្រះណែនណែនបន្ទុកធ្វើស្ដេចធ្វើខ្សែភ័យកហបតីអ្នកមានអក្រយ៉ាងណាវិនិច្ឆ័យកើតឲ្យចាស់ចាស់ឲ្យឈឺជឿស្លាប់ទៅប្រមូលខំទំនោរមិនចោលទាំងអស់មានបានស្អីទេអំណាចបរិស័កយសៈប្រមាណថ្ងៃស្លាប់ចោលទាំងអស់វាប្រាក់លុយកប្រមាណចោលទាំងអស់អានឹងរឿងកាមគុណមិនមានតែប៉ុណ្ណឹងតែអ្នកប្រាជ្ញាគេគិតឃើញថាអោគ្មានបានការសោះនេះវាក្រំតែជាចំណងហើយវាក្រំតែជាអានិសង្ឃនៃចំណងធ្វើឲ្យកើតទុក្ខគ្មានចេះចប់ឡាហើយគេគិតគេប្រព្រឹត្តព្រហ្មចរិយធម៌ព្រោះព្រហ្មចរិយធម៌ហ្នឹងវាគ្មានច្បាប់ណានាក៏សុំណានាទេវាស្រេចតែលើចិត្តយើងទេបើយើងមិនត្រង់នឹងវត្តដាក់ទេយើងនាំយើងដាក់ខ្លួនចេញទៅចប់ហើយវាសម្រាប់សំខាន់នៅលើចិត្តយើងទេវាមិនសំខាន់នៅលើណានាទេយើងស្មានបុគ្គលណាអនុញ្ញាតឲ្យបុគ្គលណាទេមានក្រៅអំពីចិត្តយើងអ្នកធ្វើខ្លួនឯងរួមកើតខ្លួនឯងចាក់ខ្លួនឯងឈឺបខ្លួនឯងស្បាត់ខ្លួនឯងគ្រប់ព្រះខ្លួនឯងក្នុងសង្សាររបស់នឹងទៅណាមកណាវាតែខ្លួនឯងទាំងអស់អញ្ចឹងគេផ្ដាច់ចោលគេខុញគេអញ្ចឹងកត្តាទី1គឺគេលែងបរិភោគកាមនេះចិត្តគេគេកាត់ចោលហ្មងគេឈប់ហ្មងដល់ចិត្តនឹងគេឈប់បរិភោគកាមទៅគេលែងនិវលនឹងកាមគុណនឹងទៅគេយកចិត្តគេទៅចងនឹងសសរគឹកគូនឹងសសរគឹកគឺកម្មដ្ឋានខ្សែគឺសតិតែតែតែចំកកគូជាប់នឹងកសរគឺសតិស្មារតីយើងអញ្ចឹងបានតែទៅចិត្តយើងនឹករកកម្មឋានអង្គុយធៀបនេះគឺការបដាធៀបនេះបដាការងាររកទីចិត្ត